23ខែ12 2025ភ្ញៀវនេះម្នាក់ឯង21ផ្ទាំងចានេះចាហើយបងខាងនេះ60ផ្ទាំងម្នាក់ឯងលើសជូនមួយដោយសារបងយកទៅថតខាងកងទ័ពចាហើយនិយាយទៅច្រើនអវ៉ាន់ចេញរាល់ថ្ងៃច្រើនរាល់ថ្ងៃហើយខាងក្រុមការងារភ្នំពេញ1050ផ្ទាំងចាចឹងអ្នកលក់អត់មានពាក្យអីក្រៅពីអរគុណទេដែលពុកម៉ែបងប្អូនទាំងអស់គ្នាជឿជាក់គាំទ្រចាហើយរាល់ថ្ងៃចាគឺព្យាយាមធ្វើជូនបងប្អូននេះឲ្យបានលឿនគឺព្យាយាមមែនទេណាបងប្អូនអញ្ចឹងបើសិនមានការយឺតយ៉ាវអីតិចតួចបងប្អូនអធិស្ឋានផងដោយសារតាមរយៈនេះស្រុកទេយើងអត់សូវសុខសុវត្ថិភាពទេចាគឺបងភៀសឹកហើយនឹងបងកងទ័ពនឹងគឺកំងច្រើនអញ្ចឹងទៅតង់ដែលបងប្អូនទិញរាយមួយមួយហ្នឹងគឺភាគច្រើនខ្ញុំលើកខ្ញុំធ្វើជូនអ្វីដែលចាំបាច់មុនអញ្ចឹងណាអធិស្ឋានផងដោយសារតែយើងមើលទៅលើហេតុការណ៍ណាដែលប្រទឿនខ្លាំងយើងធ្វើជូនគាត់មុនអធិស្ឋានកន្លែងនេះដោយសារបងខ្លះគាត់ទិញឡើង5ថ្ងៃហើយមកដល់ថ្ងៃនេះគាត់សួរថាម៉េចអ្នកលក់រត់ដងឃើញទិញថ្ងៃនេះដាក់ទៅថ្ងៃនេះឥឡូវយូរយូរម៉េះដោយសារតែមានហេតុអញ្ចឹងឯងចាអញ្ចឹងអ្នកលក់សុំទោសបងប្អូនទាំងអស់គ្នាផងសម្រាប់ការយឺតយ៉ាវហើយក៏អរគុណសម្រាប់ការជឿជាក់ចឹងចាប់ពីពេលនេះទៅគឺលេងស្ទះហើយដោយសារតែយើងចាប់ផ្ដើមសេរីបានច្រើនខ្លាំងមែនទែនចាចឹងចាប់ផ្ដើមលឿនបដើហើយបងដែលចាប់ផ្ដើមទិញពីពេលនេះទៅគឺមិនសូវយូរទេចាអញ្ចឹងអរគុណណាស់សម្រាប់ការជឿជាក់គាំទ្ររាល់ថ្ងៃចឹងតង់ការ៉េធម្មតានេះបងប្អូនចង់បានខ្នាតប៉ុណ្ណាក៏បានដែរគឺមានទាំងអស់ហើយអវ៉ាន់ក៏អស់ស្តុកដែរចាអវ៉ាន់ក៏អស់នៅសល់តិចបន្តួចចានៅប្រហែលជាមកល្មមបើយើងគិតទៅអវ៉ាន់អាចាស់នេះអស់ចូលថ្មីមកតែម្ដងចាអញ្ចឹងអ្នកលក់អរគុណបើអត់មានអ្នកទិញទេអ្នកលក់ក៏អត់មានអវ៉ាន់ចូលមកញឹកញាប់ដែរចាអញ្ចឹងអរគុណមែនទែនសម្រាប់ការជួយគាំទ្រហើយនេះចាក្រុមការងារកំពុងកັບគៀបកັບគៀវនឹងឯងចាប្រើកម្លាំងពេញលេញដើម្បីគៀបលាវនឹងបានល្អចាអញ្ចឹងមានតែប៉ុណ្្នឹងទេព្រោះអីមិនដឹងថានិយាយពីអីរាល់ថ្ងៃនេះថតរាល់ថ្ងៃទៅមិនដឹងថានិយាយពីអីបងប្អូនអញ្ចឹងបងទាំងអស់គ្នាដែលចូលចិត្តចាស្រឡាញ់រាប់អានអ្នកលក់ចាជួយទិញមកអត់ខុសបំណងទេព្រោះអ្នកលក់ព្យាយាមធ្វើជូនបងប្អូនហ្នឹងគឺអស់ពីកម្លាំងកាយកម្លាំងចិត្តចូលគ្នាទាំងអស់ចាចង់បានលុយប៉ុន្តែក៏ព្យាយាមធ្វើការងារជូនបងប្អូនទាំងអស់គ្នាឲ្យល្អដូចគ្នាចាអញ្ចឹងវីដេអូមានប៉ុណ្្នឹងទេជូនពរសុខភាពល្អសំណាងល្អអរគុណជម្រាបលា